ារទំនើបជីបម៉ុង 2.1 មេហ្គាម៉លមួយនេះកសាងឡើងដោយកូនខ្មែរ 100% ហើយពួកយើងជនជាតិខ្មែរបដិញ្ញាគឺធ្វើយ៉ាងណាឲ្យឆ្លៃទៅជាផ្សារទំនើបដែលឈានមុខគេនៅក្នុងប្រទេសកម្ពុជាហើយនឹងធ្វើឲ្យប្រជាជនខ្មែរផងយើងមានមោទនភាពមកលើក្រុមហ៊ុនជីបម៉ុងរីតេលរបស់យើងក្នុងកម្មវិធីប្រកាសជាផ្លូវការ Mega អស្ចារ្យ Mid Year Sale ថ្ងៃនេះហើយខ្ញុំសង្ឃឹមជឿជាក់ថាអតិថិជនទាំងអស់របស់ផ្សារជីបម៉ុង Mega Mall នឹងរីករាយជាមួយនឹងកម្មវិធី Promotion ពាក់កណ្ដាលឆ្នាំដ៏អស្ចារ្យនេះសូមអរគុណ3 2 1